ខ្លួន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 ខ្លួ
ជារឿងសព្វនឆ្ញាជើងឯងថ្ងៃនេះគឺរឿងសព្វនដល់8កំណត់ត្រាបាទក៏ទី1ដែលឆ្ញាជើងឯងចូលជុលម៉ារ៉ាតុនបៃលើកតែគណៈដែរគឺអត់ទាន់ទេព្រោះថាអត់ឆ្លងជុំទី1ទេបាទត្រូវឆ្លងនាំក្បួនសិនបាទទើបទៅឆ្លងដែលជាមួយនឹងឡុងសវណ្ណទឿនស្វាត់សំណាមរបស់រឿងសព្វនឆ្ញាកំពួនក៏ ស្នាមរបស់រឿងសព្វនឡើងកបួនគាត់អល់ដៃដែរបាក់ជាមួយនឹងរឿងសព្វនគាត់អល់ដៃដែររឿងសព្វនដែរបាយមកដៃបាត់ប៉ុណ្ណឹងមានអីរឿងសព្វនផ្លប់បៃដៃឲ្យកីឡាករថៃសឡប់បាត់ជិតជិត 100 ដែរបន្តួលមើលសកលតាមរយៈការដៃរឿងសព្វនលឺមួយនឺដល់សព្វនទើបតែប្រកួតសាក់តាមមុនពីប្រកួតជាប់គ្នាអើលើកទីមកអូកតៃគ្នាធួនធួនតែម្ដងលើកមុននាំកបួនគាត់រឿងចាញ់ស្រាប់រឿងសព្វនតែថ្ងៃនេះដូចនាំកបួនដូចដូចឮច្រើនទៀតដូចឮច្រើនចូលមកដៃពេញហើយងោកចូលទៀត ហើយនាំកបួនមកធ្វើដំណើរទាត់ស្នាមបោះស្នាមសងឆ្វេងរបស់រឿងសព្វនវិញស្នាមរបស់រឿងសព្វនស្នាមសងស្នាមផុតស្នាមសងវិញរឿងសព្វនរត់ដាក់តោដៃចឹងយូរហើយតើឥឡូវបានជួបហើយលើកមុននាំកបួនទៅចេញដៃចឹងទេហើយក៏ស្លាប់ក្នុងទឹកទីអានោះរឿងសព្វនបាយពោះទឹកនៅថ្ងៃនេះ ក្បួនបាត់តាំងស្បាំងណាបាត់តាំងអាចដូចមុនអាចតាំងខែមួយទៀតកែពីខាងលើអ្នកដាក់ចាប់ជាប់រឿងសព្វនរឿងខាងទីដែរតែលោកអ្នកដាក់ក៏គាត់មានដែរថាហាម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 ទូកែពីលើក៏ដូចជាអញ្ចឹងក៏ចូលទៅចូលពួតទឹករបស់រឿងខ្វាត់ខែមិនដែរស្ដាប់ទៀតអ្ហាតែទៀតរបស់រឿងខ្វាត់ខែមួយទៀតអត់ឲ្យខែមួយទៀត ពួយទៀតរបស់រឿងសព្វនវ៉ាវមុនតែមិនដៃពេញពេញដែរនាំក្បួនដល់តរឹងដល់តរឹងមួយទៀតលោចូលមួយទៀតរបស់រឿងសព្វនតាមក្បួនវាបោះជង្គង់ហើយហ៊ានតោដៃអើយអូប៉អូប៉ស្លាប់ចោលជាមួយនឹងរឿងសព្វនពីចំណប់ឆ្នេរហើយក៏ស្លាប់ទឹកទី1 នេះគឺចាប់ទឹកទី1ចឹងបាទស្វាគមន៍ប្រិមត្តទស្សនជនជាទីមេត្រីអស្ចារ្យមែនទេត្រឹមទឹកទី1តែម្ដងយ៉ាងមើលរឿងភាពយឺតៗនេះព្រមមួយដៃស្ដាំរបស់នាំក្បួនហើយក៏រឿងសព្វនចាប់ដើមក្រៅលឹកជាណាសងតាំបិញពេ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 ញនេះចូលពេញពេញតែម្ដងបាទនាំក្បួននៅតែឈរបានរឹងរឹងមាំល្អបាទរឹងមាំល្អប្រពន្ធវិជាស្រីមានស្រីវិខូចដល់ឯងប្រុសល្អនេះអោបដៃ បានទទួលជោគជ័យទីមេត្រីសម្រាប់ការប្រកួតជាបន្តបាទគ្រូជុំទីជាតិរដ្ឋទី2រឿងសព្វនរបស់ក្រុមកម្ពុជាបង្គោលធៀវ ដាវចូលជាលោឆ្វេងសម្រាប់នាំកបួនឬសោភ័ណ្ឌជាប់ឆ្វេង
ជាមួយបងកីឡាករទាំងពីរមែនតើបាទជិះខ្សែកាប្រើក្តាប់ដៃបដូរទៅគ្នាទៅវិញទៅមកទុកជើងក្រោមរបស់នាំកាប៊ូនបាទលឿនទៅបាត់លឿនចេញមកវិញបាទតើចូលទៅវិញបាញ់ជួយសរបស់រឿងសុផុនអញ្ញាឡើងចាប់បបៃបាទលឿនមែនតើរឿងសុផុន ទឹកទី1បីបីមកពីបាសមានកីឡាករណាមីព្រៀងបានណាព្រោះថាវ៉ៃទៅចោលនេះឥឡូវនេះតោះសាមរបស់នាំកាប៊ូនរឿងគាត់ដាក់ចូលជួយវ៉ៃតោះទុកជើងក្រោមកាត់របស់នាំកាប៊ូនលោកឲ្យរឿងសុផុនបាទគាត់ដាក់អស់ចំហលុបចំគុំនៅមុខសាមកាប៊ូនលោកដាក់ដៃជើងក្រោមរបស់នាំកាប៊ូនឆ្វេងសរបស់រឿងសុផុនវ៉ៃផ្សេងទុកជើងស្ទឹងរបស់នាំកាប៊ូនលោកទៅជួយចាប់ដៃល្អមែនទែនបាទអញ្ញាតាលឿនរឿងគាត់ក៏លុបវាបាទចូលវ៉ៃកី
ពីបាទគឺបបាកទីបាកមែនបាទហើយយើងមើលទៅរៀបចាក់ស្ដែងអាយយ៉ូហេបាទដួលតែដល់រឿងតំបន់ការតាត់កាត់ជើងក្រោមតែការប៉ះគ្នាលើកទី1បាទកន្លងទៅនៅក្នុងការប្រកួតខ្សែក្បាត់គឺរឿងតំបន់បាទដួលកីឡាកររុករីឲ្យសន្លប់បាទមុនទៅទីប្រាំបាទការប្រកួតក៏ឈានចូលមកដល់ទឹកទី2តែសល់តែជាង50វិនាទីទេតែប៉ុណ្ណោះ រឿងសុផនដាក់ចូលវាយពូនតឹកទៅលើនាំកាប៊ូនកាប៊ូនសក់ណាំដៃស្តាប់រឿងសុផនបន្តបាទប្រាប់ដាប់ដៃវាយហើយក៏នាំកាប៊ូននេះតត់ទុកប្រកែមែនទែនគឺតត់កាត់បាទតត់ទទួលក្រោមរឿងសុផនដៃដែរគេថាខ្លួនបាទខ្លួនលើការតន់របស់នាំកាប៊ូននេះជារឿយៗបាទរឿងស្រីជនឃើញហើយបាទការតន់របស់នាំកាប៊ូនធ្វើឲ្យរឿងសុផនបាទលុតជង្គង់រហូតតែយ៉ាងណាក៏ដៃរបស់រឿងសុផនបាទអាចស្ដារតាមបានដូចមកដែររឿងសុផនដាក់ចូលធ្វើវាយតាំងជង្គ
កីឡាករទី2នេះនាំកបុនចាំត្រង់រឿងសុផនវៃជិញបាទ10នាទីចុងក្រោយរឿងសុផនដើរចូលនាំកបុនឈរត្រង់រឿងគាត់វៃឆ្វេងបើប្រឈិតពួកអ្នកគ្រីគ្នាជាប់រត់កដោយនាំកបុនបាទអញ្ញាដល់រឿងទី ទាំងបីបងមានណាបាទប្រិមត្តទស្សនិកជនទស្សនាទឹកទី2បាញ់មិញបាទរឿងសុផនសម្រុកសម្រុកកម្លាំងមែនតើបាទនាំកបួនចង់គៀងបាទចង់គៀងក្បាត់ថាបត្រីខ្មែរតើមានស្ដេចក្រុមបងជាស្ដេចគឺចង់ទឹកបាញ់មិញគឺបាញ់ពួតទឹកនាំកបួនចាប់ដើមថយទឹក 1 ហើយថយថយបាទនាំកបួនកាញ់នេះគឺមកគុំរឿងសុផនតាំងពីនីយ៉ាងម្ដងរឿងសុផនទឹកមុនបៃពីប្រកួតជាប់គ្នាអ្នកទាំងពីរទៀតដួលអូកអាឡូវសប្តាហ៍នេះមកដល់ទៀតកំឡុងដល់តែមានបាទសើររឿងសុផនមែនតើសើររឿងសុផនមែនតើដល់ឈានចូលដល់ទឹកទី3ទឹកទី3ពីទឹកកន្លងមកគឺប្រិមត្តនៅសង្វៀនCNC បាទប្រាក់ប្រាក់គឺសអកដំណងហូបេរឿងសុផនតើបើគាត់ដើរចេះថាមិនជក់ចិត្តអត់គាត់វាយបាទលើកលែងតែប៉ះសុំប្រឆាយមួយទេបាទយាយមែនគាត់មួយមកជើងម្នាក់រឿងសុផនដើរចូលទៅវិញរឿងទៀបជាងតិចទេរឿងសុផនអង្គរបួនហើយហ៊ានទៅចូលហើយណាទៀបតែដល់ជាប់ដល់លើតែស្ដាំគុំគៀបខែមួយទៀតលាប់តាន់អត់គ្រាអោសតែវាជាប់ ហើយហ่าស្បាច់ស្វាឡើងបេះដូងហ្នឹងហ่าមែនមែនអត់ទៀតទៅមួយមួយពីនាំកបួនទៅវិញទាស់ស្ដាំទាស់ខាងផងឆ្វេងស្ដាំដូចគ្នាដកមកបែរជើងខាងក្រោមអត់ដួលទេបុយស្ដាំមករួចមកខែមួយទៀតពីដៃបុយដៃបុយដៃបុកកជុងខែទៀតវ៉ាវបីបួនដៃបាទរបស់រឿងសោផន នាំកបួនទៅនឹងកាយសង្វៀនចូលទៅទៀតនាំកបួនក៏ជាយ៉ាងក៏ចាំទុកដែរសោហ៊ានចូលជាមួយរឿងសុផនទេ
ຈັ່ງລາວຕາຍຈັ່ງສະຫຼອບມາໂດຍໂອປໍຈະດໍເລື່ອງ Lao ចូលទៅវិញទាត់មកបែបទីគេលើបោះជង្គង់ជុំតាមសងស្ដាំរបស់រឿងស្វាត់ស្ដាំរបស់រឿងស្វាត់ស្ដាំតាមខាងលើអោបគ្រាជាប់អត់ទួលទេតាមបើកក៏ចង់ដោតដៃជាមួយរឿងស្វាត់គឺតានាដល់អត់ទាន់ទេមកចូលមួយមួយរឿងស្វាត់អាចចូលអាចចូលឆ្វេងស្ដាំទាត់តាមមកបែបស្ដាំពោះទឹកតាមខាងលើទាត់អោបឆ្វេងស្ដាំរបស់រឿងស្វាត់ទៀត បាទឆ្វេងសៅខ្លាំងហើយតែអត់អាំទៅខ្លាំងហើយរឿងសព័ន្ធអាឆ្វេងមួយគឺធ្ងន់បាទតៃស៊ីនបើគាត់គឺឆ្វេងតែម្ដងចូលផាត់គាត់ខាងក្រោមតែសាំងអត់មកលើបីតាអាំក៏បើក៏ថាចេះហាក់បាច់ទុំនឹងដែរតាតាចៃចៃកម្លាំងដៃគូតែដាក់ដៃរៀងខ្លួន ជាប្រហែលនៅមួយម្លងបើចេះគឺយើងអានឹងដឹងបែកពីម្នាក់ឡើងទៅជួបជាមួយនឹងឡុកសវណ្ណឬនៅពេលបន្តិចទៀតនេះបាទមកចាំមែនទេមកចាំមែនទេមកកាប់មួនតែមានទេមកឋានៈឈ្នះទេតែប្រសើរតែវិធីតែម្ដងគឺងួនធ្ងន់ដូចគ្នាធ្ងន់ធ្ងន់ដូចគ្នាហើយក៏បែកចេញមកគឺអស់អស់ពីកម្លាំងកាយចិត្តដូចគ្នាអត់មានលក្ខអត់មានអីទេបាទប្រិយមិត្តគឺទស្សនិកជនជាទីមេត្រី ល្អមើលទេបាទខោហូឲ្យខ្លាំងមួយមកការប្រកួតនេះគឺពិតជាជោះជិតដល់រ៉មមែនទែនដែលបញ្ចប់ពេញ3ទឹកចៅក្រុមទាំង5រូបគឺឲ្យពិន្ទុមិនឯកច្ឆានោះទេចៅក្រុមលោកសិនប៊ុនធឿនបានឲ្យពិន្ទុ58ទល់នឹង59បង្គោលខៀវចៅក្រុមលោកម៉ុនសុខុនបានឲ្យពិន្ទុ58ទល់នឹង59ដូចគ្នាបង្គោលខៀវ ចៅក្រុមលោកជ្រាសសុភ័ក្របានឲ្យពិន្ទុ 59 ទល់នឹង 58 បង្គោលក្រហមចំណែកឯចៅក្រុមលោកម៉ាត់សរ៉ុនបានឲ្យពិន្ទុ 60 ទល់នឹង 57 បង្គោលក្រហមបួនចៅក្រុមគឺស្មើគ្នាដូច្នេះចៅក្រុមចុងក្រោយគឺលោកហុងម៉ាខេមបានឲ្យពិន្ទុ 58 ទល់នឹង 59 ជ័យជំនះមិនឯកច្ឆាន 3-2 បាត់ទៅលើកីឡាករបង្គោលក្រហមឬ